ដែលបានបន្តលងវែកដល់រងមាំរបស់ខ្មែរនាបុរាណសម័យត្រូវសៀមវាយកបានដោយប្រើល្បិចខ្ចីដៃខ្មែរឲ្យបំផ្លាញកំពែងរំពាត់ទីក្រុងនេះដោយដៃខ្មែរខ្លួនឯងជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅការបាក់បែកក្រុងលងវែកនៅចុងសតវត្សទី 6 ក្រោយពេលដែលព្រះបាទមហេន្ទ្រីជាព្រះសិទ្ធាដរិសម្បត្តិព្រះអង្គទ្រង់អភិសេកព្រះរាជបុត្រច្បងព្រះនាមព្រះជ័យជេដ្ឋាដែលមានព្រះជន្មដល់ 6 ព្រះមហេន្ទ្រីជាព្រះសិទ្ធាជាព្រះបិតាព្រះអង្គដដែលឯកសារពងសាវតាមហាបុរៈខ្មែរសរសេរថាដោយសារការប្រព្រឹត្តអំពើមិនសមរម្យមានការរំលាយព្រះពុទ្ធបដិមានិងលើកកូនក្មេងឲ្យសោយរាជគ្រប់គ្រងព្រះនគរដូច្នេះការក្តៅក្រហាយក៏កើតមានឡើងហើយបង្កជាភាពវឹកវរចលាចលគ្រប់ទីកន្លែងក្នុងព្រះនគរព្រះរាជពងសាវតាបន្តថាប្រផ្នូលអាក្រក់បានកើតមាននៅគ្រប់ទិសទី ព្រះខណ្ឌឡើងស្នឹមតាំងពីត្រីសូររហូតដល់គូលទាំងសងខាងអាងទឹកសម្រាប់ព្រះមហាក្សត្រនៅភូមិបណ្ណនខេត្តបាត់ដំបងរីងហួតអស់រលីងទឹកសម្រាប់មន្ត្រីល្អខាប់ខួរឯទឹកសម្រាប់ព្រះឡើងក្រហមច្រាលដូចឈាមដំបូកឃ្លាំងមឿងនៅខេត្តពោធិ៍សាត់ប្រែរិចរិលអស់ព្រះអត្តរស់ក្នុងវត្តព្រះពុទ្ធលីលាខេត្តបរិបូរណ៍មានឈាមហូរចេញពីព្រះអរាព្រះពុទ្ធសិយាខេត្តអសន្ទុកមានឈាមហូរចេញពីព្រះបាទ មានស្រមោចលីងដេញមជ្ឈះសោះរីឯព្រះពុទ្ធសិយាខេត្តបសានត្រង់ព្រះបាទនិងព្រះអរាមានហូរឈាមព្រះអេសូព្រះនរាយវត្តវិហារសួរមានឈាមហូរចេញតាមព្រះនេត្រព្រះជ្រៃបាក់មែកនៅទិសខាងកើតលក្ខណឡាក់ម្យ៉ាងទៀតដែលមានចិត្តប្រមាថគិតថាសៀមមិនអាចមានកម្លាំងវាយកបន្ទាយលង្វែកបានហើយជឿថាសៀមរៀងចាលែងហ៊ានលើកទ័ពមកទៀតផងខ្មែរមួយចំនួន ទាំងមន្ត្រីទាំងរាជទាំងរេពលបាននាំគ្នាកាប់ឆ្ការព្រៃឫស្សីដើម្បីរើសយកប្រាក់ដួងដែលសៀមបោះចូលទៅមុនពេលពួកនេះដកទ័ពថយក្រោយចាញ់សង្គ្រាមកាលពីលើកមុនចំណែកខាងសៀមវិញក្រោយពីបានដំណឹងថាព្រះសិទ្ធាមានសតិពំប្រកដីនគរកម្ពុជាកាលចលាចលគ្រប់ទីកន្លែងហើយគុំឫស្សីដែលជារបងយ៉ាងក្រាស់របស់បន្ទាយលង្វែកនោះត្រូវខ្មែរកាប់ឆ្ការបំផ្លាញអស់ជាច្រើនលើផង នៅឆ្នាំ1630ព្រះនរិន្ទ្រសោស្ដេចសៀមក៏លើកទ័ពចំនួន100,000នាក់ឯកសារខ្លះថា20,900នាក់នឹងដំរីច្រើនពាន់ចូលមកវាយលុកប្រទេសកម្ពុជាជាថ្មីម្ដងទៀតព្រះមហេន្ទ្រីជាព្រះសិទ្ធាទ្រង់ជ្រាបដំណឹងនេះក៏ទ្រង់បានបញ្ជាឲ្យលោកវាលូសូជនជាតិព័រទុយហ្គាល់ជាប្អូនថ្លៃរបស់ព្រះអង្គទៅតាក់ទងសុំជំនួយពីអ្នកកាន់អំណាចព័រទុយហ្គាល់នៅម៉ាឡាកាក៏ប៉ុន្តែពួកនេះមិនអាចមកជួយខ្មែរបានឡើយ ព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដូច្នេះព្រះសត្ថាក៏ទ្រង់ងាកទៅតាក់ទងពួកអេស្ប៉ាញ៉ុលនៅហ្វីលីពីនវិញដោយទ្រង់បញ្ជាឲ្យលោកវីលូសូនាំព្រះរាជសាររបស់ព្រះអង្គទៅជូនលោកទេសាភិបាលអេស្ប៉ាញនៅក្រុងម៉ានីលក៏ប៉ុន្តែលោកទេសាភិបាលអេស្ប៉ាញ៉ុលក៏ពុំអាចបញ្ជូនទ័ពមកជួយខ្មែរបានទៀតព្រោះពេលនោះលោកក៏កំពុងតែរៀបចំកងទ័ពទៅវាយយកកោះម៉ូលុកក៏ប៉ុន្តែក្រោយពីទេសាភិប
ក៏ប៉ុន្តែទ័ពចំនួនរបស់អេស្ប៉ាញបានមកដល់បន្ទាយលង្វែកក្រោយពេលដែលសៀមវាយលុកយកបន្ទាយនេះបានរួចជាស្រេចទៅហើយចំណែកខាងទ័ពសៀមវិញបន្ទាប់ពីបានជោគជ័យលើកម្លាំងទ័ពខ្មែរនៅខេត្តបាត់ដំបងហើយក៏លើកជំរុំមកវាយបន្ទាយខេត្តពោធិ៍សាត់រួចបន្តមកដល់ខេត្តបរិបូរណ៍បន្ទាយរលាពីអាទិត្យដែលឃើញទ័ពសៀមមានចំនួនច្រើនលើសលុបព្រះស្រីសូរិយាពណ៌ដែលជាព្រះឧបយោរាជដែលគង់ការពារក្នុងបន្ទាយរលាពីនោះ ក៏ដកទ័ពថយចូលមកក្រុងលង្វែកចំណែកព្រះសិទ្ធាវិញលុះជ្រាបថាទ័ពសៀមលើកមកជិតបន្ទាយលង្វែកហើយទ្រង់ក៏នាំព្រះរាជបុត្រព្រះជេជេដ្ឋានិងព្រះពញាតន់ព្រមជាមួយនឹងអគ្គមហេសីស្រីស្នំភៀសព្រះអង្គទៅគង់នៅស្រីសន្ធោរួចក្រោយមកទៅស្ទឹងត្រែងហើយទីបំផុតយាងចូលក្រុងវៀងចន្ទប្រទេសឡាវឡានឆាងចំណែកព្រះស្រីសូរិយាពណ៌ជាព្រះឧបយោរាជទ្រង់បាននាំទ័ពក្នុងបន្ទាយលង្វែក
ដែលបានបញ្ជាឲ្យសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអរិយៈពេល៣ខែតែចូលមិនចោះទីបំផុតព្រះនរិន នៅក្នុងជ័យជំនះដ៏ធំធេងលើខ្មែរលើកនេះសៀមបានដុតបំផ្លាញកំពេចបន្ទាយលង្វែកដែលជាបន្ទាយដ៏រឹងមាំចុងក្រោយរបស់ខ្មែរអស់គ្មានសល់ហើយបានប្រមូលយកឯកសារគម្ពីរដីកាក្រាំងក្បួនខ្នាតដ៏មានតម្លៃផ្សេងៗរបស់ជាតិខ្មែរព្រមទាំងចាប់យកអ្នកប្រាជ្ញរីកបណ្ឌិតកវីសិល្បករជាច្រើនព្រមទាំងបដិមាព្រះគូព្រះកែវជាទីសក្ការៈរបស់ខ្មែរនិងបានគៀកគ្រោះខ្មែរវល់សែនអ្នក វិបង្ខំយកទៅស្រុកសៀមផងចំណែកខាងព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះជ័យជេដ្ឋាជាព្រះរាជបុត្រដែលទ្រង់ភៀសខ្លួនទៅស្ទឹងត្រែងរួចទៅប្រទេសឡាវឡានឆាងនោះទ្រង់មានជំងឺចាញ់ហើយជួទីវង្គត់ទាំងពីរព្រះអង្គនៅទីនោះក្នុងឆ្នាំនោះទៅខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរីក្រុងភ្នំពេញ